ំភើបរំភើបពីទឹកដោះគោប៉ាឆောင်းផលិតពីទឹកដោះគោសុទ្ធ 100% ឥឡូវលោកស្រីឥឡូវយើងចូលដល់ព័ត៌មានមួយទៀតគឺធ្វើដល់ជាប្រធានក្រុមហ៊ុនឯណោះប៉ុន្តែត្រូវបានចាញ់បោកដៃគូបណ្ដាក់ទុនអស់លុយជិត900,000 ដុល្លារបាទប្រធានក្រុមប្រឹក្សាក្រុមហ៊ុនដែលនាំស្វាយចេញទៅក្រៅប្រទេសម្នាក់ត្រូវដៃគូបោកលុយអស់ជិត900,000 ដុល្លារក្រោមរូបភាពបណ្ដាក់ទុនរួមគ្នាហើយដោយជន់ឈរបោករូបនេះគឺបានព្យាយាមគេចវេះមិនចូលខ្លួនមកដោះស្រាយឬក៏សម្របសម្រួលតាមការកោះហៅរបស់មន្ត្រីរាជអាវុធហត្ថរាជធានីភ្នំពេញទេជនឆោបោកដែលរងការប្តឹងនោះគឺមានឈ្មោះថាជាសវណ្ណីហៅហួតសវណ្ណីអាយុ37ឆ្នាំដែលបច្ចុប្បន្នរស់នៅផ្ទះជួលម្ដុំវត្តទួលភូមិក្រៅគោសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌរិស័យកៅរាជធានីភ្នំពេញត្រូវបានលោកស៊ុនសុភ័ក្រប្រធានក្រុមប្រឹក្សាភិបាលនៃក្រុមហ៊ុន CAB Cambodia តាមរយៈមេធាវីគឺបានដាក់ពាក្យប្តឹងពីបទរំលោភលើទំនុកចិត្តក្រោមរូបភាពសន្យានឹងដាក់ទុនវិនិយោគរួមគ្នាដោយឆោបោកយកប្រាក់អស់ប្រមាណជា790,000 ដុល្លារសហរដ្ឋអាមេរិកហើយគឺបានប្តឹងទៅកងរាជអាវុធហត្ថរាជធានីភ្នំពេញផងដែរតាមរយៈពាក្យប្តឹងនេះគឺលោកស៊ុនសុភ័ក្របានសូមឲ្យសមត្ថកិច្ចចាត់វិធានការផ្លូវច្បាប់ឲ្យបានតឹងរឹងចំពោះឈ្មោះជាសវណ្ណីនឹងសុំទីឲ្យឈ្មោះជាសវណ្ណីប្រគល់ប្រាក់ត្រឹមតែ600,000 ដុល្លារជូនមកវិញក៏បានព្រមទាំងទាមទារនៅសំណងជំងឺចិត្តដែលរំលោភលើទំនុកចិត្តនោះចំនួន100,000 ដុល្លារថែមទៀតបាទលោកស្រីគឺថាគេសន្យាថាប្រដាក់ទុនជាមួយគ្នាបាទដាក់ទុនជាមួយគ្នានោះគឺរកស៊ីនាំស្វាយចេញទៅក្រៅលក់ទៅប្រទេសចិនបាទប្រទេសអឺរ៉ុបអីចឹងទៅដល់ប្រដាក់ទុនដាក់លុយទៅបាទដាក់លុយចុះដាក់លុយឡើងទៅឲ្យខាងភៀកគីអឺជាសវណ្ណីនេះហៅហួតសវណ្ណីនោះជាអ្នកចាត់ចែងឯកសាររត់ការតំណែងតំណងអីជាដើមបាទអញ្ចឹងគឺថាលោកស៊ុនសុភ័ក្រដែលជាប្រធានក្រុមប្រឹក្សាពិបាលក្រុមហ៊ុននោះគឺគាត់មានលុយអញ្ចឹងគាត់ផ្ដល់លុយទៅឲ្យជាសវណ្ណីនឹងអ្នកចាត់ចែងធ្វើការងារនឹងបាទប៉ុន្តែដល់ពេលបានលុយទៅមានណាបាទអត់មានចេញជាសាច់កាយទេបាទចេញជាសាច់កាប់ណាចេញជាសាច់ខ្លែមទៅវិញទៅស៊ីចាយផឹកស៊ីអីចឹងទៅបោកបាទ790,000 ដុល្លារសហរដ្ឋអាមេរិកបាត់សម្អល់តែម្ដងគិតវេះប៉ុន្តែមនុស្សនឹងអត់នៅក្រៅទេនៅស្រុកខ្មែរបាទប៉ុន្តែគិតវេះមិនទទួលខុសត្រូវទូបីហៅមកសម្របសម្រួលឥឡូវដាក់ពាក្យប្តឹងតាមរយៈមេធាវីបងហើយដាក់ពាក្យបណ្ដឹងទៅកងរាជវត្តហត្ថដើម្បីឲ្យគាត់ខ្លួនចាប់ខ្លួនមកសាក់សួរហើយនឹងដោះស្រាយចំពោះលុយបាទ790,000នេះដែលបដាក់ទុនជាមួយគ្នាមិនក៏បោកគេយកទៅស៊ីផឹកស៊ីចាយលេខបាយនេះជាដើមបាទអញ្ចឹងទេសមត្ថកិច្ចកំពុងតែតាមស្វែងរកជននេះដែលត្រូវចោទបាទដាក់តាមពាក្យបណ្ដឹងណាចោទពីបទរំលោភលើទំនុកចិត្តបាទហើយរឿងនេះមិនថាចម្លែកអីទេវាមានរឿងច្រើនប្រហាក់ប្រហែលនឹងដែរសទ្ធាវិដែលថាអះអាងថាមកវិនិយោគជាមួយគ្នាណាឲ្យរត់ការឯកសារនេះរត់ការឯកសារនោះប៉ុន្តែលុយខ្យល់នឹងលុយទៅណាទេជាតែឲ្យធ្វើការទៅចុងក្រោយទៅគឺថាតទេមកខ្យល់ត្មងបាទបោកសុតអត់មានឃើញគម្រោងវិនិយោគអីវិនិយោគអីទេអញ្ចឹងគឺថាផ្លាយតែម្ដងជាមួយនឹងការឲ្យឆោបោកនេះមានច្រើនចារាប់សិបករណីទៅហើយ